មនុស្សខ្លះនិងវិជ្ជាបណ្ឌិតខ្លះគាត់គិតថាការដកទឹកក្នុងតម្រងនោមហ្នឹងវាមិនមានបញ្ហាអីទេជាពិសេសនៅពេលដែលអ្នកជំងឺម្នាក់ម្នាក់ហ្នឹងគាត់អត់ទាន់អីចា៎ការដកទឹកក្នុងតម្រងនោមគឺដកទឹកនោមមិនមែនដកទឹកភ្លៀងដកទឹកសមុទ្រឬដកទឹកសុទ្ធនៅទីនោះទេគឺទឹកនោមដែលដកនៅទីនោះមានជាតិគីមីពុលក៏ច្រើនហើយមានមេរោគក៏ច្រើនដែរអញ្ចឹងនៅពេលដែលដកទឹកនោមហ្នឹងគឺដូចយើងស្ទះលូអញ្ចឹងគឺអាទឹកដែលត្រូវបង្ហូរចូលលូគឺវាដកនៅក្នុងពោះយើងអញ្ចឹងវាអាចបង្កឲ្យមានផលវិបាកជាច្រើនហើយផលវិបាកហ្នឹងគឺអ្នកខ្លះកំពុងមានតែអត់ដឹងខ្លួនគឺគេងលក់មិនស្កប់អស់កម្លាំងលហិតលហៃមិនឃ្លានបាយមិនឆ្ងាញ់បាយអ្នកខ្លះហ្នឹងក៏គាត់អាចឈឺខ្លួនប្រានចុកឆ្អឹងឆ្អែងនិយាយរួមមានបញ្ហាជាច្រើនដែលជាប់ពាក់ព័ន្ធគ្នាជាមួយនឹងការដែលយើងបង្ហូរទឹកនោមចេញមកក្រៅហ្នឹងមិនបានហើយពេលដែលយើងទុកគឺមេរោគវាដុះកាន់តែច្រើនទៅច្រើនទៅគឺវាអាចរាលដាលទៅដល់ប្រព័ន្ធឈាមរត់នៅពេលដែលរាលដាលដល់ប្រព័ន្ធឈាមរត់ហ្នឹងគឺយើងមានបញ្ហាគេហៅសេផ្ទីស៊ីមៀវាគឺជាជំងឺធ្ងន់គឺធ្ងន់ជាងជំងឺគ្រុនពោះវៀនទៀតមួយទៀតនៅពេលដែលវារាលដាលដល់តម្រងនោមក៏អាចធ្វើឲ្យតម្រងនោមមានការខូចខាតកម្រិតធ្ងន់ធ្ងរដែរហើយបើសិនជាការស្ទះហ្នឹងស្ទះដោយសារមេរោគយើងត្រូវដោះស្រាយជាបន្ទាន់ហើយបើយើងស្ទះដោយសារគ្រោះក៏យើងត្រូវដោះស្រាយជាបន្ទាន់ដែរវាមានវិធានការដែលយើងត្រូវដោះស្រាយបានហើយអាចថាមានពេលខ្លះដោះតែមួយដងបានមួយជីវិតតែបើដោះមិនចំដោះលេងលេងដោះ10ដងមួយឆ្នាំក៏ដោះមិនរួចអញ្ចឹងយើងត្រូវធ្វើតេស្តឈាមតេស្តទឹកនោមរោគមេរោគហើយស្កេនហ្នឹងស្កេនរគ្រប់យ៉ាងទាំងអស់ថាតើគាត់មានជំងឺពីឡូណេហ្វ្រៃតីសដែរឬទេមានគ្រោះសង្កត់ដែរឬក៏ទេហើយពីឡូណេហ្វ្រៃតីសខ្លះហ្នឹងវាបង្កឲ្យដល់ថ្នាក់ខូចខាតតម្រងនោមតិចតួចដូចឧទាហរណ៍ថាគេហៅ kidney infarction ដូចយើងinfection សាច់ដុំបេះដូងអញ្ចឹងវាមានឲ្យហានិភ័យខ្ពស់មួយទៀតវាអាចមានទៅជាអាប់សែអីតូចតាចមានជាដុំគីអីតូចតាចអញ្ចឹងដែរហើយមួយទៀតហ្នឹងគឺការឡើងជាតិពុលការដែលតម្រងនោមមិនអាចបញ្ចេញជាតិពុលបានហ្នឹងអាចជាតិពុលហ្នឹងវាជ្រាបចូលក្នុងប្រព័ន្ធឈាមរត់វិញវាដាក់បន្ទុកទៅលើតម្រងនោមម្ខាងទៀតហើយនៅពេលដែលមានជាតិពុលច្រើននៅក្នុងខ្លួនយើងហ្នឹងវាក៏អាចដាក់បន្ទុកទៅលើរាងកាយទាំងមូលដូចជាប្រព័ន្ធផ្លូវដង្ហើមបេះដូងហើយមានពេលខ្លះទៀតទៅដាក់បន្ទុកដល់ថ្លើមគឺថ្លើមហ្នឹងត្រូវបញ្ចេញសារធាតុហ្នឹងទៅតាមលាមកហើយមានពេលខ្លះហ្នឹងត្រូវបញ្ចេញតាមញើសហើយធ្វើឲ្យអាញើសហ្នឹងវាស្អុយដល់ពេលស្អុយអញ្ចឹងគាត់ខំប្រឹងបាញ់ទឹកអស់ដើម្បីកុំឲ្យគិតថាក្លិនហ្នឹងជះទៅលើអ្នកដទៃដែលនៅក្បែរខ្លួនហើយដល់ពេលគាត់បាញ់ទឹកអស់បាញ់កាន់តែច្រើនទៅច្រើនទៅហើយអាហ្នឹងធ្វើឲ្យការពុលកាន់តែខ្លាំងពុលទាំងខួរក្បាលពុលប្រព័ន្ធប្រសាទចាពុលផ្លូវដង្ហើមពុលថ្លើមកាន់តែធ្ងន់ធ្ងរហើយតម្រងនោមក៏កាន់តែមានបញ្ហាកាន់តែធ្ងន់ធ្ងរដែរអញ្ចឹងតើតើយើងប្រញាប់រុករកដើម្បីរកវិធានការមួយសមស្របដោយខ្ញុំនិយាយអំបញ្ញមិញអញ្ចឹងអាចដោះស្រាយបានភ្លាមមួយរំពេចហើយសូមឈប់គិតថាដកទឹកនោមហ្នឹងវាជារឿងសាមញ្ញសូមឲ្យកុំភ្លេចថាទឹកនោមមិនមែនទឹកសុទ្ធគឺទឹកដូចនៅក្នុងលូទឹកស្អុយកាលណាវាស្ទះគឺវាមានបញ្ហានៅពេលដែលយើងថែទាំតម្រងនោមយើងបានល្អស្រឡាញ់ខ្លួនយើងបានល្អគឺទី1សុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងគឺល្អហើយកម្លាំងកាយក៏មាំមួនប្រាជ្ញាស្មារតីក៏រឹងប៉ឹងប្រព័ន្ធដទៃទៀតជាពិសេសបេះដូងដែលតភ្ជាប់ផ្ទាល់ជាមួយនឹងប្រព័ន្ធឈាមរត់នឹងគឺធម្មតាចា៎ហើយនៅពេលដែលយើងមានជាតិពុលហើយលែងស្រាប់តែទៅមានជំងឺលើសឈាមទៀតព្រោះតែកាលណាឡើងជាតិពុលដកទឹកក្នុងផ្លូវទឹកនោមតម្រងនោមធ្វើការមិនបានល្អត្រឹមត្រូវបង្កឲ្យលើសឈាមទៀតអញ្ចឹងអាឈាមនឹងក៏លើស
ហើយអាជាតិពុលនឹងក៏ឡើងហើយអាជាតិពុលនឹងក៏ច្រាលចូលទៅដល់ក្នុងប្រាស់បេះដូងនិងសរសៃឈាមអញ្ចឹងវាអាចនឹងធ្វើឲ្យប្រព័ន្ធឈាមរត់ទាំងមូលនឹងស្ថិតនៅក្នុងហានិភ័យខ្ពស់អញ្ចឹងសូមស្រឡាញ់តម្រងនោមរបស់យើងនៅពេលដែលយើងមានតម្រងនោមដកទឹកយើងគួរតែប្រញាប់រកដំណោះស្រាយឲ្យទាន់ពេលវេលាចាសូមអរគុណ។